I don't speak very well បាទ I don't speak very well តែខ្ញុំមិនសូវចេះនិយាយទេប៉ុន្តែខ្ញុំនិយាយមិនសូវបានល្អទេបើយើងប្រែន័យធម្មតាខ្ញុំនិយាយមិនសូវបានល្អទេក៏ប៉ុន្តែក្នុងការនិយាយសាមញ្ញតែខ្ញុំមិនសូវចេះនិយាយទេឧទាហរណ៍មកសម្រាប់ I don't speak very well ហ្នឹង My English is not that bad but I don't speak very well បាទភាសាអង់គ្លេសរបស់ខ្ញុំហ្នឹងមិនសូវជាអន់ប្រហែលទេតែខ្ញុំនិយាយមិនសូវកើតបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសារបស់យើងបាទអូខេពីក្លឹបភាសាថ្ងៃនេះយើងមកបន្តការសិក្សា clear ភាសាអង់គ្លេសម្ដងទៀតបាទនៅក្នុងមេរៀននេះគឺជាមេរៀនទី2ហើយយើងសិក្សា1000 clear សំខាន់ក្នុងភាសាអង់គ្លេសបាទអូខេអញ្ចឹងនៅក្នុងមេរៀនទី2នៃ1000 clear ដែលសំខាន់ផុតក្នុងភាសាអង់គ្លេសនេះយើងមកបន្តពាក្យទី21បាទដោយសារក្នុងមេរៀនទី1យើងរៀន20 clear បាទសូមអធិស្ឋានមិនពាក្យអី clear ក្នុងមេរៀនទី1យើងរៀន20 clear ក្នុងមេរៀនទី2នេះយើងរៀន20 clear ដែលមានឧទាហរណ៍ខ្លះបើសិនបើ clear នឹងខ្លីហើយបើសិនបើ clear នឹងវែងក៏អត់មានឧទាហរណ៍ចឹងទៅបាទអូខេ clear ទី1នៅក្នុងថ្ងៃនេះគឺ I can't hear you បាទ I can't hear you យើងនិយាយទូរស័ព្ទអី I can't hear you ខ្ញុំស្ដាប់មិនបានទេខ្ញុំស្ដាប់មិនបានទេស្ដាប់មិនឮអញ្ចឹងក៏បានខ្មែរយើងតែខ្ញុំស្ដាប់មិនបានទេបាទអូខេ I can't hear you ឧទាហរណ៍ I can't hear you please say that again បាទ I can't hear you please say that again តែខ្ញុំស្ដាប់អ្នកមិនបានទេខ្ញុំស្ដាប់មិនបានទេសូមនិយាយពាក្យនោះម្ដងទៀតបាទអូខេទី1ទី2បាទ I'd like to go for a walk បាទ I'd like to go for a walk ប្រែថាខ្ញុំចង់ដើរលេងឬថាខ្ញុំចង់ទៅដើរលេងប៉ុន្តែទៅដើរសម្រួលជើងដូចដើរហាត់ប្រាណក៏បានដើរសម្រួលសរសៃបាទអូខេ go for a walk នោះមានន័យអញ្ចឹងថាដើរលេងដើរកំសាន្តក៏អាចប្រើពាក្យនឹងបានក៏ប៉ុន្តែន័យទូទៅគឺ go for a walk ដើរធ្វើម៉េចឲ្យ walk នេះគឺដើរដោយថ្មើរជើងបាទអូខេ I'd like to go for a walk ខ្ញុំចង់ដើរលេងឧទាហរណ៍ I don't feel well I'd like to go for a walk now បាទ I don't feel well I'd like to go for a walk now បាទថាខ្ញុំមានអារម្មណ៍ដូចជាមិនសូវស្រួលខ្លួនទេខ្ញុំចង់ទៅដើរលេងឥឡូវហ្នឹងបាទដើរហាត់ប្រាណឥឡូវហ្នឹងបាទអូខេ go for a walk I'd like to go for a walk បាទអូខេបន្តទៀត I don't know how to use it បាទ I don't know how to use it ខ្ញុំមិនដឹងថាប្រើយ៉ាងម៉េចទេមិនដឹងពីរបៀបប្រើបងប្អូនអូខេសម្រាប់ clear I don't know how to use it យើងមើល My mom has just given me a new phone but I don't know how to use it ម៉ាក់របស់ខ្ញុំទៅឲ្យទូរស័ព្ទថ្មីមួយគ្រឿងមកខ្ញុំតែខ្ញុំអត់ដឹងថាប្រើយ៉ាងម៉េចផងបាទ My mom has just given me a new phone but I don't know how to use it បាទ I don't know how to use it នេះនិយាយថាខ្ញុំមិនដឹងប្រើយ៉ាងម៉េចផងអត់ដឹងរបៀបប្រើបាទអូខេបន្តទៀត I don't like him បាទ I don't like him ប្រហែលតែខ្ញុំមិនចូលចិត្តគាត់ទេបាទសម្រាប់យើងនិយាយពីបុគ្គលណាម្នាក់អញ្ចឹងទៅឧទាហរណ៍ My parents introduced me to a rich man yesterday but I don't like him អូនារីម្នាក់ហ្នឹងគាត់និយាយគាត់ថាម៉ាក់របស់ពុកម្ដាយរបស់គាត់ហ្នឹងណែនាំគាត់ទៅកាន់បុរសអ្នកមានម្នាក់ចង់ឲ្យរៀបការជាមួយឬយ៉ាងណាកាលពីម្សិលមិញប៉ុន្តែ I don't like him គាត់និយាយថាខ្ញុំអត់ចូលចិត្តគាត់ហ្នឹងទេបាទអ្នកមានហ្នឹងខ្ញុំអត់ចូលចិត្តទេប្រហែលជាមានបុគ្គលិកលក្ខណៈមិនល្អណាមួយបាទ My parents introduced me to a rich man yesterday but I don't like him បាទ I don't like him ខ្ញុំមិនចូលចិត្តគាត់ទេបាទអូខេបន្តទៅទៀតបាទ I don't like it បាទ I don't like it ខ្ញុំអត់ចូលចិត្តវាទេនិយាយពីរបស់អីមួយទៅ His present was fine but I don't like it បាទអំណោយរបស់គាត់កាដូរបស់គាត់ហ្នឹងល្អតែមានអីតែខ្ញុំមិនចូលចិត្តវាទេបើន័យថាដោយសារតែអត់ចូលចិត្តអ្នកបកគលកាដូឲ្យឬយ៉ាងណាគាត់ថាអត់ចូលចិត្តកាដូនឹងដែរទៅបាទអូខេ His present was fine but I don't like it បាទ I don't like it ខ្ញុំមិនចូលចិត្តវាទេបាទអូខេបន្តទៅទៀត I don't speak very well បាទ I don't speak very well ព្រោះខ្ញុំមិនសូវចេះនិយាយទេបើន័យខ្ញុំនិយាយមិនសូវបានល្អទេបើយើងប្រែន័យធម្មតាខ្ញុំនិយាយមិនសូវបានល្អទេក៏ប៉ុន្តែក្នុងការនិយាយសាមញ្ញតែខ្ញុំមិនសូវចេះនិយាយទេឧទាហរណ៍មកសម្រាប់ I don't speak very well ហ្នឹង My English is not that bad but I don't speak very well បាទភាសាអង់គ្លេសរបស់ខ្ញុំហ្នឹងមិនសូវជាអន់ប្រហែលទេតែខ្ញុំនិយាយមិនសូវកើតថាខ្ញុំមិនសូវចេះនិយាយមិនសូវចេញ
តែបើឲ្យខ្ញុំសរសេរឲ្យខ្ញុំអានអីគឺអូខេបាទអញ្ចឹងគាត់និយាយចឹង My English is not that bad but I can't speak very well បាទអូខេបន្តទៀត I don't understand បាទ I don't understand ប្រែថាខ្ញុំមិនយល់ទេបាទខ្ញុំមិនយល់ទេឧទាហរណ៍មក Sorry I don't understand Could you explain that again please និយាយជាមួយគ្រូអញ្ចឹងទៅគ្រូបញ្យល់លឿនពេកចាប់អត់ទាន់អាចនិយាយពីនេះបាន Sorry I don't understand Could you explain that again please សូមអត់ទោសខ្ញុំអត់យល់ទេតើអាចបញ្យល់ម្ដងទៀតបានទេបាទនិយាយទៅបាទអូខេ I don't understand បាទបន្តទៅទៀត I don't want it បាទ I don't want it ខ្ញុំមិនត្រូវការវាទេឧទាហរណ៍ Your gift is great however I don't want it បាទ Your gift is great however I don't want it ថាអំណោយរបស់អ្នកឯងល្អណាស់អស្ចារ្យណាស់តែទោះជាដូច្នោះក៏ដោយក៏ខ្ញុំអត់ត្រូវការវាដែរបាទជាការបដិសេធបាទ I don't want it ខ្ញុំមិនត្រូវការវាទេបាទជាការបដិសេធលក្ខណៈបែបគួរសមយើងប្រើពាក្យអញ្ចឹងបាទអូខេបន្តទៅទៀត I don't want that I don't want that ខ្ញុំមិនត្រូវការរបស់នោះទេស្តៀងអាមុនណាអានោះ it អានេះ that បាទខ្ញុំមិនត្រូវការរបស់នោះទេឧទាហរណ៍ I don't want that it's too expensive to me បាទ I don't want that it's too expensive to me ខ្ញុំមិនត្រូវការរបស់នោះទេវាថ្លៃពេកសម្រាប់ខ្ញុំសមត្ថភាពយើងមានប៉ុណ្ណាយើងប្រើរបស់ទៅតាមសមត្ថភាពរបស់យើងកុំយករបស់ណាដែលថ្លៃពេកហួសសមត្ថភាពបាទ I don't want that បាទអូខេបន្តទៀត I don't want to bother you បាទ I don't want to bother you បាទខ្ញុំមិនចង់រំខានអ្នកទេអានេះគឺជាពាក្យគួរសមមួយក្នុងន័យគួរសមគោរពគេឲ្យតម្លៃគេឬក៏ថាឲ្យគេសម្រាកអញ្ចឹងទៅបាទ Please relax I don't want to bother you សូមសម្រាកចុះខ្ញុំមិនចង់រំខានអ្នកទេបាទ Please relax I don't want to bother you បាទអូខេ I don't want to bother you ខ្ញុំមិនចង់រំខានអ្នកទេបន្តទៀត I feel good បាទ I feel good ប្រែថាខ្ញុំមានអារម្មណ៍ថាគ្រាន់បើហើយបើនិយាយពីសុខភាព I feel good ហ្នឹងមានអារម្មណ៍ស្រស់ស្រាយវិញហើយអត់ឈឺចាប់ដូចមុនទេបាទ Thank you very much for your care to me I feel good now បាទ Thank you very much for your care to me បាទ I feel good now បាទថាអរគុណច្រើនសម្រាប់ការយកចិត្តទុកដាក់របស់អ្នកចំពោះខ្ញុំការបារម្ភការថែទាំអីទៅ care ហ្នឹងបាទអូខេ I feel good now ខ្ញុំមានអារម្មណ៍ថាគ្រាន់បើហើយឥឡូវនេះបាទអូខេ I feel good បន្តទៅទៀត If you need my help please let me know បាទហ្នឹងគឺ clear មកទាំងមូលអត់មានឧទាហរណ៍ទេអានេះជាអាចយកទៅប្រើបាន If you need my help please let me know យើងអាចយកទៅប្រើជាឧទាហរណ៍ជា clear យ៉ាងតែម្ដងបាទបើអ្នកត្រូវការឲ្យខ្ញុំជួយសូមប្រាប់ខ្ញុំបាទយើងអាចនិយាយនរណាឲ្យគេពឹងពាក់យើងនិយាយ clear នេះបានបាទ If you need my help please let me know បាទ please let me know តែសូមប្រាប់ខ្ញុំសូមឲ្យខ្ញុំដឹងផងបាទអូខេបន្តទៅទៀត I get off of work at 6 បាទ I get off of work at 6 បាទខ្ញុំចេញពីធ្វើការនៅម៉ោង6បាទអូខេ I get off of work at 6 please come and pick me up at 6:15 បាទខ្ញុំចេញពីធ្វើការនៅម៉ោង6សូមមកយកខ្ញុំនៅម៉ោង6:15នាទីបាទអូខេ I get off of work at 6 please come and pick me up at 6:15 បាទអូខេបន្តទៅទៀត I have a headache I have a headache ខ្ញុំឈឺក្បាលតើតើរឿងសុខភាពបាទ I have a headache គឺថាមានរឿងអីមួយការងារអីត្រូវគិតច្រើនបាទអូខេ I have a headache ឧទាហរណ៍ Don't be so noisy around here I have a headache បាទ Don't be so noisy around here I have a headache បាទថាកុំលោឡាញ៉ៃអាញ៉ៃម្ដុំនេះពេកខ្ញុំឈឺក្បាលខ្ញុំឈឺក្បាល I have a headache បាទអូខេបន្តទៀត I hope you and your wife have a nice trip បាទ I hope you and your wife have a nice trip ខ្ញុំសង្ឃឹមថាអ្នកនិងប្រពន្ធរបស់អ្នកនឹងធ្វើដំណើរដោយសុវត្ថិភាពបាទអានេះគឺជាពាក្យលក្ខណៈដូចជូនពរប្រើពាក្យ I hope ប្រែថាខ្ញុំសង្ឃឹមថាហើយន័យរបស់គេ have a nice trip លក្ខណៈដូចជូនពរអញ្ចឹងយើងអាចនិយាយប៉ុណ្ណឹងក៏បានដែរសូមឲ្យការធ្វើដំណើរប្រកបដោយសុវត្ថិភាពបាទធ្វើដំណើរដោយសុវត្ថិភាពហ្នឹង have a nice trip បាទអូខេអញ្ចឹង I hope you and your wife have a nice trip បាទអូខេបន្តទៀត I know បែបខ្ញុំដឹងហើយបាទ I know ហ្នឹងបាទឧទាហរណ៍មក You don't need to repeat that again and again I know បាទ
you don't need to repeat that again and again I know អ្នកឯងមិនចាំបាច់និយាយដដែលម្ដងហើយម្ដងទៀតទេខ្ញុំដឹងហើយបាទអានេះនិយាយដូចណាធុញគេមកនិយាយប្រាប់ដដែលអញ្ចឹង you don't need to repeat that again and again I know បាទអូខេបន្តទៅទៀត I like her បាទ I like her បាទខ្ញុំចូលចិត្តនាងបាទ I like her ឧទាហរណ៍ though I love her so much I dare not say I love her I just say I like her instead បាទ though I love her so much I dare not say I love her I just say I like her instead មានថាទោះបីខ្ញុំស្រឡាញ់នាងខ្លាំងប៉ុណ្ណាក៏ដោយខ្ញុំមិនហ៊ាននិយាយថាខ្ញុំស្រឡាញ់នាងទេខ្ញុំគ្រាន់តែនិយាយថាខ្ញុំចូលចិត្តនាងជំនួសទៅវិញជំនួសពាក្យ I love her នឹងវិញបាទអូខេ I like her ខ្ញុំចូលចិត្តនាងបាទបន្តទៅទៀត I'll call you when I leave បាទ I'll call you when I leave ដែលថាខ្ញុំនឹងទេទៅអ្នកពេលខ្ញុំចេញទៅន័យថាគាត់ឲ្យគេរងចាំនៅកន្លែងណាអញ្ចឹងពេលគាត់ចេញពីផ្ទះគាត់ទេប្រាប់គេបាទ I'll call you when I leave បាទអូខេ Don't worry I call you when I leave បាទកុំបារម្ភអីខ្ញុំនឹងទេទៅអ្នកនៅពេលដែលខ្ញុំចេញទៅបាទអូខេ Don't worry I'll call you when I leave បាទ I'll call you when I leave បាទអូខេបន្តទៀត I'll come back later I'll come back later បាទចាំខ្ញុំមកវិញឬថាខ្ញុំមកវិញពេលក្រោយចាំខ្ញុំមកវិញនិយាយសាមញ្ញធម្មតាអញ្ចឹង I'll come back later ឧទាហរណ៍ leave it here I'll come back later បាទ leave it here I'll come back later មានន័យថាទុកវានៅហ្នឹងហើយចាំខ្ញុំមកវិញតែបន្តិចទៀតខ្ញុំមកវិញហើយមិនយូរទេខ្ញុំមកវិញបាទអូខេ I'll come back later អូខេចុងក្រោយសម្រាប់ថ្ងៃនេះគឺ I'll pay បាទ I'll pay បាទខ្ញុំអ្នកចេញលុយតែខ្ញុំនឹងចេញលុយខ្ញុំនឹងចំណាយលុយបង់លុយសម្រាប់ការចំណាយថ្ងៃនេះបាទអូខេ keep it I'll pay it's just a little sum for me បាទ keep it I'll pay it's just a little sum for me បាទទុកលុយទុករបស់អ្នកឯងនេះទុកវិញទៅបាទខ្ញុំអ្នកចេញលុយណាវាគឺជាចំនួនដ៏តិចតួចទេសម្រាប់ខ្ញុំសាំទេចំនួនលុយដ៏តិចតួចបាទ little sum គេប្រើក្នុងន័យអញ្ចឹងបាទអញ្ចឹងវាជាលុយតិចតួចទេសម្រាប់ខ្ញុំអ្នកចេញវិញអូខេអញ្ចឹងមេរៀនទី2នេះយើងរៀនពីទី21ដល់ទី40បាទន័យថាយើងរៀន20 clear បន្តទៀតអញ្ចឹងខ្ញុំសង្ឃឹមថា clear ទាំង20ដែលយើងបានសិក្សានៅក្នុងមេរៀនទី2នេះនឹងជា clear ដែលមានប្រយោជន៍ច្រើនសម្រាប់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាព្រោះយើងត្រូវរៀនរៀន clear ឲ្យបានកាន់តែច្រើនទៅយើងមានសមត្ថភាពប្រើប្រាស់ភាសាអង់គ្លេសបានកាន់តែល្អប្រសើរបាទអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសាជារៀងរហូតមកបាទជាពិសេសគឺអរគុណសម្រាប់ការតាមដានសិក្សាមេរៀនមួយនេះតាំងពីដើមដល់ចប់ផងដែរបាទសូមអធិស្ឋានរកកំហុសឆ្គងបាទសូមគោរពលាបាទ